ាទបងប្អូនឥឡូវត្រូវមកគ្រឿងទៀតហើយបងប្អូនបាទបាទពុកម៉ែបងប្អូនថ្ងៃនេះបច្ចេកកូនភ្លោះទៅមកគូទៀតហើយបាទថ្ងៃនេះយុរុនទិញចូលថ្ងៃខុសគ្នាតែលក់ទិញទៅថ្ងៃតែមួយបងប្អូនណាបាទពុកម៉ែបងប្អូនបាទឃ្លាំងសុខហេងទិញលក់ឡានបងប្អូនណាបាទមកមុនបានមុនបងប្អូនណាបាទថ្ងៃនេះបច្ចេកបាទកូនភ្លោះទៅមកគ្រឿងទៀតហើយបងប្អូនបាទចេញកូនភ្លោះទៅមកគ្រឿងទៀតហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានបំណងបាទចង់ទិញឡានយកទៅជិះយកទៅប្រើណាបាទចាប់អារម្មណ៍អាចមកមើលបានបងប្អូនណាបាទអាចមកមើលបានបាទឡានរៀបចំឲ្យស្អាតតុបតែងឲ្យស្អាតស្អាតលាងម៉ាស៊ីនបោកពូកពូលីឲ្យអស់ហើយបាទអញ្ចឹងពុកម៉ែបងប្អូនបាទជាមួយនឹងឃ្លាំងសុខហេងទិញលក់ឡានបាទថ្ងៃនេះបញ្ជូនបច្ចេកកូនភ្លោះទៅមកគូបាទ03 02ដូចគ្នាបាទ option full ដូចគ្នាបងប្អូនណាបាទ option full ដូចគ្នាបាទអ្នកទិញមកពេលតែមួយលក់តែពេលតែមួយតែម្ដងបាទទិញចូលមកខុសគ្នាលក់ថ្ងៃតែមួយបាទម៉ោងតែមួយបងប្អូនបាទចេញទៅហើយបងប្អូនរៀបឯកសារឲ្យបងប្អូនណាបាទបងប្អូនរៀបឯកសារឲ្យបាទពុកម៉ែបងប្អូនណាចង់បានឡានស្អាតស្អាតតម្លៃធូរធូរណាចាប់អារម្មណ៍អាចមកមើលបានបងប្អូនណាបាទអាចមកមើលបានបាទស្អាតស្អាតណាស់បងប្អូនអើយបាទស្អាតស្អាតមែនទែនបាទស្តុបក្រោយបាទម៉ាស៊ីនអីនៅ MM ឯកសារមានគ្រប់គ្រប់អញ្ចឹងអ៊ំពូមីងដែលគាត់ស្រឡាញ់ជឿជាក់ឃ្លាំងសុខហេងបាទគាត់មកគឺដឹងតែត្រូវតែម្ដងណាបងប្អូនណាបាទមកដឹងតែត្រូវហើយបាទបងប្រុសគាត់មកមើលមកសាកយូរគឺស្រឡាញ់ស្រួលត្រង់ថាគឺឲ្យសាកមកពេញចិត្តតែម្ដងបាទអត់ឲ្យអ៊ំពូមីងបបាក់ទេបាទសំខាន់គឺឲ្យសាកមកពេញចិត្តបងប្អូនណាបាទសាកឲ្យយ៉ាងមើលតតថ្លៃយកតែម្ដងបាទបាទអញ្ចឹងអ៊ំពូមីងបងបងដែលចង់បានឡានយកទៅជិះយកទៅប្រើណាចាប់អារម្មណ៍មកមើលបានបាទមកមើលបានបាទថ្ងៃនេះចេញទៅហើយបាទថ្ងៃនេះរៀបឯកសារជូនផនប្រុសហើយបាទយកទៅប្រើហេងហេងបាទហេងហេងអ្នកនៅខាងណាអ្នកនៅខាងណាវិញអូនៅពេញតែសុកនៅបាត់ដំបងអូតែយកទៅប្រើហេងហេងត្រូវត្រូវការលក់ដូរឡើងសេរីអាចតាក់ទងមកបានណាបាទហើយនៅមានច្រើនទៀតណែនាំបានអីទេបាទបាទទៅហើយថ្ងៃនេះចេញទៅហើយបាទកូនភ្លោះបាទអាយទៅមកគូត្មងណាបាទធ្វើម៉េចហ្នឹងដល់គូហើយនេះហើយបងប្រុសនេះក៏ទៅដែរអញ្ចឹងមិនថាឲ្យតែមកត្រូវគ្នាទៅមកគូត្មងហើយបងប្រុសនេះអ្នកបាត់ដំបងដែរតែមិនមែនថ្មគោលបាត់ដំបងទេគឺថ្មគោលក្រោយចំចៅបងប្រុសអ្នកថ្មគោលតែថ្មគោលចំចៅទៅហើយរៀបឯកសារជូនបងប្រុសហើយបាទអញ្ចឹងពុកម៉ែបងប្អូនណាដែរស្រឡាញ់ពេញចិត្តបាទហើយឬក៏ចង់បានប្រភេទឡានណាមួយតម្លៃណាមួយណាបាទអាចមកមើលបានឃ្លាំងសុខហេងបងប្អូនបាទធានាឡានល្អៗតម្លៃធូរធូរតែម្ដងបងប្អូនរៀបចំឲ្យស្អាតស្អាតហើយចាំតម៉ួយម៉ួយមកទេបងប្អូនណាបាទចាំតម៉ួយម៉ួយមកទេបងប្អូនតម្លៃធូរធូរមែនតើបងប្អូនបាទ CRV មានពីឆ្នាំ97ដល់ឆ្នាំ02បងប្អូនណាបាទមានតាំងពីឆ្នាំ97ដល់ឆ្នាំ02ធានាឡានស្អាតឯកសារគ្រប់ធានាជូនបងប្អូនណាបាទធានាជូនឯកសារគ្រប់ហើយនេះពុកម៉ែបងប្អូនរៀបចំឲ្យស្អាតស្អាតអស់ហើយពុកម៉ែបងប្អូនណាចាំតែពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តចាក់សាំងយកទៅជីបាទចាក់សាំងយកទៅប្រើតែម្ដងបាទពុកម៉ែបងប្អូនណាបាទចាក់សាំងជីចាក់សាំងយកទៅប្រើតែម្ដងបាទពុកម៉ែបងប្អូនដែលចង់ដឹងចម្ងល់ឲ្យផ្សេងផ្សេងអាចទេមកបានណាតាមលេខខ្ញុំបាទផ្ទាល់នៅខាងក្រោមនៃចំណងជើងនឹងតែម្ដងបាទហើយមានឡានច្រើនគ្រឿងច្រើនប្រភេទចឹងណាពុកម៉ែបងប្អូនស្រួលមើលស្រួលហើបាទសាក់តេស្តមកពេញចិត្តតែម្ដងពុកម៉ែបងប្អូនណាបាទនៅច្រើនណាមកនេះបាទរៀបចំហើយហើយបងប្អូនបាទរៀបចំហើយស្អាតហើយបាទ
អញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តណាចង់បានឡានខ្ពស់តលាយបាទឥឡូវនឹងខែទឹកខែភ្លៀងផងបាទជិះឡានខ្ពស់ទៅស្រួលបាទអត់ភ័យខ្លាចលិចលង់ទេបាទអត់ភ័យខ្លាចលិចទឹកទេបងប្អូនណាបាទផ្លូវដីផ្លូវលំឯងមកបាទ CRV ត្បូលទៅផុតហើយបងប្អូនបាទសំខាន់គឺតម្លៃធូរសមរម្យណាបងប្អូនណាបាទសំខាន់គឺតម្លៃធូរសមរម្យតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនណាកុំភ្លេចបាទសៀមមួយបាទដើម្បីចែករំលែកដល់អ្នកគ្នាតែម្ដងបាទ